ជលកែវពើងពើងលើកដាច់លើកដាច់លើកដាច់និយាយថាសប្បាយចិត្តហ៎គេបានប្អូននាំមកប៉ាវសាច់អាំងអីចឹងទៅហើយសាច់អាំងមានពេញតុកគេលើកមកឡើងក្រហមឆ្អិនឆ្អៅអីចឹងណាមិនលេបទឹកមាត់យ៉ាងម៉េចហើយឃើញចឹងមានតែចាំយូរអីចាប់ឯងដាក់អាំងយកអាំងយកហ្មងទៅវាកម្រដែរបានសាច់អាំងចេះណាយើងធ្លាប់តែបិលប្រហុកបិលប្រហុកហើយបងអូនគេក៏លុកស្រាមកអុកមកកែងផុសមូខ្វែកដកមកគេចាក់ចូលមកកែវពេញហ្នឹងទៅគេលើកមកអកដាច់ប៉ាត់ចាស់ឆ្ងាញ់ហើយយើងចាំកាលទៀតយើងបន្តការហូបរបស់យើងនឹងកាយញុកកាយញុកទៅវាវាជាតិហើយស្លាត់ចាប់ស្អីស្លាត់អីស្លាត់ស្រួយចាប់ដាក់ចាប់ដាក់មកគ្រឿងផ្សំវាមានច្រើនណាដាក់ឲ្យគេមានស្អីយើងដាក់ហ្នឹងទៅដាក់ឲ្យតែបានច្រើនឲ្យតែសពគ្រប់ទៅយើងមិនដឹងលាណាឆ្ងាញ់ឲ្យវាចូលគ្នាទៅវាឆ្ងាញ់តែទាំងអស់ហ្នឹងឯងថែមថែមម្លេះហ្នឹងបត់ចូលគ្នាឲ្យមកដុំអញ្ចឹងមកហើយយើងទាញទឹកជ្រលក់យើងមកណែជ្រលក់ឲ្យមើលតំណងណាស់លោកអើយដាក់ឲ្យណែនមាត់ទៅមកខំមកកាំងធ្គៀមណានៃម្ដងជាតិរបៀបមិនវិញយគេមិនភ្លេចទេនេះអាជីនរ៉ូឯនេះសាច់អាំងគេគិតថាត្រូវគ្នានេះគេលើកដាច់មកអូងុនណាស់លោកអើយមិនទៅស្រាលទេសាច់អាំងវានៅច្រើនអញ្ចឹងយើងចាប់ដាក់ចាប់ដាក់ទៅដាក់ឲ្យពេញពេញហើយដាក់ឲ្យឆាប់ឆ្អិនទៅអានកាយញាត់កាយញាត់ចូលមាត់ទេបាទណាតែពេញអញ្ចឹងទៅវានេះហ่ะវាអត់បាយយើងស៊ីម្ដងស៊ីសរុបចូលមកនិយាយស៊ីយើងយើងញ៉ាំយើងញ៉ាំសរុបអីចឹងណាយើងដាក់ឲ្យវាច្រើនច្រើនអញ្ចឹងទៅយើងញ៉ាំយកញ៉ាំយកវាអត់ដាច់អាដាច់អាចង្វាក់ដែលយើងដាក់អាំងផងហើយយើងអាំងបដើអាំងបដើវាវាបាយយើងអាំងសរុបអញ្ចឹងទៅវាវាអែមវាចាប់យូរស៊ីឥឡូវយើងបត់ហើយបត់ឲ្យស្អាតចឹងមកហើយយើងលក់ទឹកជ្រលក់យើងទៀតមកញាត់ឲ្យណែនអញ្ចឹងទៅដាក់កាំងធ្គៀមម្ដងទៅពីធំធំពេញមាត់ចឹងមិនឆ្ងាញ់ហើយបើបានអាលើកពេងលើកលើកពេងមកនេះចូលប៉ែអកខ្វាច់វាគ្មានទៅស្អីទេក៏លយចឹងធ្វើលយសាច់យើងហុយហុយពុះពុះខ្វាក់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 ឈីវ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 ហ្នឹងទៅចាប់វាមកចាប់ហើយយើងដាក់ឯងគីមឈីអីទៀតចឹងមកហើយចាប់វាមកហើយជ្រលក់ទឹកជ្រលក់ទៀតមកហើយដាក់ចូលមាត់មកហើយជោកបាយដាក់ឲ្យចូលមាត់ទៀតមកមែនដែរប៉ុណ្ណឹងឆ្ងាញ់ទេប៉ុណ្ណឹងតំណងទេប៉ុណ្ណឹងទៀតអានឹងទៀតចាក់ស្រាទៀតលើកផឹកទៀតគេថាគេលយហ្នឹងគេលយនឹងស្រាហ្នឹងគ្មានស្អីលយទេដាក់មកវឹងឲ្យវេទនាតែខ្លួនស៊ីស៊ីទៀតតែអ្នកមើលចេះមើលទៅស៊ីចេះស៊ីទៅអើយនិយាយស្អីទៀតអស់មកដបចូលមកដបទៅឲ្យបងអូនគេក្លុកទៅណាអុកពីរកែងមូខ្វែកខ្វែកបុកពីរមួយរៀមទៀតមកចាឯងចូលកែវឲ្យទាំង3ហ្នឹងមកហើយយើងចែករំលែកអុយអត់ផងណាមិនទៅស៊ីសាច់ឯណានោះវិញអញ្ចឹងទៅជួយណាស្រានៅណាមិញណែស្រាណែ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 ជុលឲ្យលើកដាច់ទៀតយេគេថាគេលយហ្នឹងអាស្រាពេងហ្នឹងស៊ីទៅមានអីទេផឹកក្លែមផឹកក្លែមផឹកក្លែមណាចាប់ចាប់ម៉ានហ្មងចាប់មកចាប់ទាំងអស់មកអើចាប់ទាំងអស់ឲ្យស៊ីទៅអឺដាក់ទាំងអស់ចឹងមកចង់លយអាបន្តិចហ្នឹងស៊ីសរុបចឹងទៅមិនដែរពិបាកអត់បានហើយដាក់ច្រើននោះមានទៅស្រួលទីអីពេញពេញមាត់ចឹងគេដល់វគ្គចូលម្ទេសគេលេងគេគេអត់គិតពីកាពះឯងគេចូលអាម្ទេសហ្នឹងហើយដាក់តិចកដុលមកហើយចាប់មកញាត់ចូលមាត់ញាត់លឹបចូលក្នុងមាត់ចឹងមកហើយយើងមានអីក្រៅពីផឹកណាផឹកទៀតទៅយកពេងមក ជុលទៅអូននេះអេជុលមួយស៊ីបារ៉ានលេតស៊ីឲ្យលឹកកែចញ្ញាជុលមួយមកកែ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 ជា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 លើកគ្រឿគ្រឿមានលយទេមិនបាច់សរសើរវាទេអាផឹកនេះហើយបើមិនសរសើររឿងស្រាផងយើងមិនផឹកទឹកវិញណាផឹកទឹកតែដើម្បីសុខភាពផឹកច្រាច្រើនផឹកស្រាច្រើនពេកហ្នឹងខូចកាពះខ្ទេចខ្ទីអស់ហាផឹកទឹកឲ្យខ្ចប់ដែកដីយកទៅផ្ទះទៅចប់ហើយប៉ុណ្ណឹងរឿងវាមានតែប៉ុណ្្នឹងឯងហើយដឹងនឹងមានអ្នកមើលដល់ចប់ចេះតែកោតមើលដល់ចប់ដែរអាណាបាយ។